តែងតែគិតថាលោតស្វិតវាពិបាកធ្វើប៉ុន្តែបើអ្នកទាំងអស់គ្នាដឹងតិចនិចពីរបៀបធ្វើគឺពិតជាងាយស្រួលខ្លាំងណាស់សម្រាប់គ្រឿងផ្សំរបស់យើងនឹងចែកចេញជាពីរគឺផ្នែកធ្វើទឹកខ្ទិះនិងផ្នែកធ្វើសាច់នំរបស់យើងសម្រាប់គ្រឿងផ្សំផ្នែកធ្វើទឹកខ្ទិះយើងមានដូចជាស្ករស150 ក្រាមខ្ទិះដូង300 ក្រាមនិងអំបិលបន្តិចផ្នែកធ្វើម្សៅនំយើងមានដូចជាទឹកសេរ៉ូនិងម្សៅឆា200 ក្រាមឥឡូវយើងចាប់ផ្ដើមមកធ្វើទឹកខ្ទិះទាំងអស់គ្នាលោតស្វិតរបស់យើងហ្នឹងវាឆ្ងាញ់បានអាស្រ័យទៅលើទឹកខ្ទិះដែលយើងបានធ្វើដំបូងអ្នកទាំងអស់គ្នាត្រូវយកខ្ទិះដូងហ្នឹងទៅដាក់លើចង្ក្រានឲ្យវារាងក្តៅបន្តិចហើយយើងដាក់ស្លឹកតើយពី3ស្លឹកចូលទៅការដាក់ស្លឹកតើយនេះដើម្បីឲ្យខ្ទិះដូងរបស់យើងហ្នឹងវាមានក្លិនឈ្ងុយស្លឹកតើយតែប៉ុណ្ណោះបើអ្នកទាំងអស់គ្នាមិនបាច់ដាក់ក៏បានដែរបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្ករសចូលទៅហើយនឹងអំបិលបន្តិចចូលទៅហើយយើងដាំខ្ទិះដូងហ្នឹងឲ្យពុះបន្តិចទៅបានហើយមិនចាំបាច់ពុះខ្លាំងពេកនោះទេខ្ទិះដូងរបស់យើងហ្នឹងក៏បានធ្វើរួចរាល់ដែរយើងទុកឲ្យវាត្រជាក់មួយអន្លែកឥឡូវយើងមកចាប់ផ្ដើមធ្វើម្សៅទាំងអស់គ្នាការធ្វើម្សៅហ្នឹងវាសំខាន់ណាស់ប្រសិនបើអ្នកទាំងអស់គ្នាមិនចេះធ្វើម្សៅរបស់យើងហ្នឹងវាអាចឡើងរឹងឥឡូវនេះខ្ញុំនឹងប្រាប់ពីវិធីដែលអាចធ្វើឲ្យម្សៅឆារបស់យើងហ្នឹងក្លាយជាលោតស្វិតបានដោយដំបូងអ្នកទាំងអស់គ្នាត្រូវដាំទឹកមួយឆ្នាំងឲ្យពុះបន្ទាប់មកអ្នកទាំងអស់គ្នាដួសវាចាក់បន្តិចម្ដងហើយកូរយ៉ាងណាឲ្យម្សៅឆារបស់យើងហ្នឹងវាឡើងស្អិតកាលណាដែលអ្នកទាំងអស់គ្នាកូរទៅម្សៅរបស់យើងហ្នឹងវាប្រេះឬដាច់ពីគ្នាមានន័យថាម្សៅឆារបស់យើងហ្នឹងមិនអាចធ្វើលោតស្វិតបាននោះទេនៅពេលដែលអ្នកទាំងអស់គ្នាមើលទៅម្សៅរបស់យើងហ្នឹងវានៅដាច់គ្នាដូចក្នុងរូបបែបនេះមានន័យថាម្សៅរបស់យើងហ្នឹងមិនអាចយកទៅធ្វើនំលោតស្វិតបានទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវបន្ថែមទឹកក្តៅទៅលើវាបន្តិចដើម្បីឲ្យវាហ្នឹងកាន់តែស្អិតល្អដូចក្នុងរូបបែបនេះបន្ទាប់មកយើងចាប់ផ្ដើមច្របល់ឲ្យវាសព្វជាមុនសិនមុននឹងយកវាហ្នឹងទៅញីនឹងដៃឥឡូវម្សៅរបស់យើងហ្នឹងក៏បានច្របល់រួចរាល់ដែរនៅពេលដែលយើងយកវាទៅច្របាច់នឹងដៃអ្នកទាំងអស់គ្នាត្រូវប្រើម្សៅបន្ថែមទៀតដើម្បីកុំឲ្យវាស្អិតជាប់នឹងដៃរបស់យើងម្សៅឆាដែលយើងបានកូរជាមួយទឹកក្តៅហ្នឹងវាពិតជាស្អិតណាស់វាអាចធ្វើឲ្យជាប់ដៃរបស់យើងបានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រើម្សៅដាក់នៅលើបន្ទះក្តារដែលយើងបានរៀបចំទុកហើយនឹងលាបនៅលើដៃរបស់យើងផងដែរបន្ទាប់ពីលាបដៃរួចអ្នកទាំងអស់គ្នាត្រូវញីម្សៅនោះឲ្យវាស្អិតចូលគ្នាបានល្អអ្នកទាំងអស់គ្នាអាចប្រើកែងដៃញីវាត្រឡប់ចុះត្រឡប់ឡើងហើយអ្នកទាំងអស់គ្នាត្រូវឧស្សាហ៍លាបម្សៅនៅនឹងដៃផងដើម្បីកុំឲ្យវានឹងស្អិតជាប់ដៃខ្លាំងពេកយើងញីម្សៅនឹងរហូតតែម្សៅយើងនឹងវាឡើងរលោងហើយវាមានភាពស្អិតតែពេលដែលយើងទាញទៅវាមិនដាច់ចេញពីគ្នាឥឡូវនេះម្សៅរបស់យើងក៏បានញីរួចរាល់ដែរវាមានសភាពបែបនេះគឺវាយឺតហើយពេលដែលយើងទាញទៅគឺវាមិនដាច់ចេញពីគ្នានោះទេអញ្ចឹងមានន័យថាម្សៅរបស់យើងហ្នឹងធ្វើបានល្អហើយបន្ទាប់មកយើងចាប់ផ្ដើមកាត់នំជាសរសៃតូចដំបូងអ្នកទាំងអស់គ្នាត្រូវយកម្សៅហ្នឹងទៅលាបលើជ្រុញដែលយើងត្រូវប្រើនោះហើយនឹងដៃនឹងលើកាំបិតផងដែរដោយសារតែជ្រុញរបស់ខ្ញុំហ្នឹងតូចអញ្ចឹងខ្ញុំត្រូវកាត់ម្សៅហ្នឹងជា2ចំណែកដើម្បីកាត់លោតស្វិតជាសរសៃហ្នឹងដំបូងអ្នកទាំងអស់គ្នាត្រូវលុញម្សៅយ៉ាងណាឲ្យវាសំប៉ែតអ្នកទាំងអស់គ្នាអាចប្រើអង្រែឬប្រដាប់លុញម្សៅក៏បានបើសិនជាអ្នកទាំងអស់គ្នាមិនមានទេអាចប្រើកំប៉ុងដូចខ្ញុំក៏បានដែរ
ធ្វើយ៉ាងណាឲ្យម្សៅរបស់យើងហ្នឹងវាស្ដើងបានល្អបន្ទាប់មកយើងយកម្សៅរបស់យើងហ្នឹងទៅដាក់លើចានដើម្បីនៅពេលដែលយើងកាត់ម្សៅមកយើងដាក់វាទៅវាមិនជាប់គ្នាបើសិនបើអ្នកទាំងអស់គ្នាមិនដាក់ម្សៅឆាទ្រាប់ចានឬក៏ប្រឡាក់ជាមួយចំណិតម្សៅរបស់យើងទេវាអាចនឹងស្អិតចូលគ្នានៅពេលដែលយើងយកលោតទៅស្ងោរហ្នឹងក៏ធ្វើឲ្យលោតរបស់យើងហ្នឹងវាស្អិតជាប់គ្នាដែរចឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាកាត់វាជាសរសៃហើយអ្នកទាំងអស់គ្នាត្រូវប្រឡាក់វាបែបនេះដើម្បីកុំឲ្យវាហ្នឹងស្អិតជាប់គ្នាឥឡូវយើងចាប់ផ្ដើមមកចម្អិនទាំងអស់គ្នាដោយដំបូងអ្នកទាំងអស់គ្នាត្រូវដាំទឹកមួយឆ្នាំងឲ្យពុះបន្ទាប់មកអ្នកទាំងអស់គ្នាយកលោតស្វិតហ្នឹងដាក់ម្ដងបន្តិចចូលទៅជៀសវាងទៅពេលដាក់ច្រើនទៅវាអាចនឹងស្អិតជាប់គ្នាដែលធ្វើឲ្យយើងហ្នឹងពិបាកក្នុងការញែកវាចេញហើយពិបាកក្នុងការញ៉ាំទៀតផងយើងដាក់រហូតតតែអស់ម្សៅលោតស្វិតយើងហ្នឹងទៅនៅពេលដែលលោតស្វិតរបស់យើងឆ្អិនគឺវានឹងផុសឡើងមកលើបែបនេះប៉ុន្តែអ្នកទាំងអស់គ្នាមិនត្រូវស្រង់វាភ្លាមនោះទេអ្នកទាំងអស់គ្នាគួរតែទុកវា2ទៅ3នាទីដើម្បីឲ្យវាឆ្អិនកាន់តែល្អនៅពេលដែលយើងស្រង់លោតស្វិតរបស់យើងអ្នកទាំងអស់គ្នាត្រូវមានចានមួយហើយដាក់ទឹកនិងទឹកកកចូលទៅយើងធ្វើបែបនេះដើម្បីកុំឲ្យនំរបស់យើងហ្នឹងវាស្អិតជាប់គ្នាឥឡូវនេះលោតស្វិតរបស់យើងហ្នឹងក៏បានត្រជាក់ហើយដែរអញ្ចឹងយើងចាប់ផ្ដើមមកស្រង់វាដាក់ចានទាំងអស់គ្នាក្នុងការស្រង់អ្នកទាំងអស់គ្នាគួរតែយកវែកមួយដែលមានប្រហោងដើម្បីកុំឲ្យវានឹងជាប់ទឹកមកជាមួយបន្ទាប់មកយើងចាប់ផ្ដើមដាក់ទឹកខ្ទិះដែលយើងបានធ្វើរួចនោះចូលទៅប្រសិនបើអ្នកទាំងអស់គ្នាមានសាច់ខ្នុរអ្នកទាំងអស់គ្នាអាចបន្ថែមសាច់ខ្នុរនៅលើលោតរបស់យើងនឹងបានហើយម្យ៉ាងទៀតអ្នកទាំងអស់គ្នាក៏អាចយកសាច់ខ្នុរនឹងទៅដាក់នៅក្នុងទឹកខ្ទិះនោះបានដែរតែសម្រាប់ខ្ញុំចង់ដាក់វានៅលើបែបនេះព្រោះនៅពេលដែលញ៉ាំទៅសាច់ខ្នុរហ្នឹងវាមានរសជាតិឆ្ងាញ់ជាងដាក់នៅក្នុងទឹកខ្ទិះបងប្អូនអាចយករូបមន្តនេះទៅធ្វើលោតស្វិតញ៉ាំដោយខ្លួនឯងបានឬក៏អាចធ្វើលក់ក៏បានដែរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់នាងខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណជម្រាបលា